បាទបងប្អូនគ្រាន់តែប៉ុណ្ណេះយើងបានហើយខគោសំណូមពរបងប្អូនទាំងអស់គ្នាបាទសូមជួយ like ជួយ share បានច្រើនច្រើនផងណាបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជាខគោចិនសែបងប្អូនខគោឆ្នាំចិនសែណាឆ្ងាញ់មែនហ្មងថ្ងៃនេះបងប្អូនបានខគោឆ្នាំចិនសែនេះហើយសាច់គោសាច់តសៃអីនេះផុយផុយបាទផុយផុយឆ្ងាញ់តែហ្មងបងប្អូននេះកំរបានញ៉ាំណាបងប្អូនណាហើយនៅក្នុងវីដេអូនេះប្រាប់ពីរបៀបធ្វើដែលធ្វើឲ្យឆ្ងាញ់បងប្អូនធ្វើយ៉ាងណាដើម្បីឲ្យខគោឆ្នាំចិនសែយើងបានឆ្ងាញ់បងប្អូនណានេះបងប្អូនអាចចូលទស្សនាបានទាំងអស់គ្នាមកសូមអញ្ជើញទស្សនាហើយក្រោយពីបានទស្សនាហើយមេត្តាបងប្អូនជួយចុច like ចុច share ឲ្យខ្ញុំបាទផងណាបងប្អូនណាដើម្បីជាប្រយោជន៍ឲ្យដល់បងប្អូនដទៃទៀតបានបាទបានទទួលចំណេះបាទបានទទួលនៅរបៀបធ្វើនេះផងបងប្អូនណាបាទតើឥឡូវដើម្បីកុំឲ្យបងប្អូនមានចម្ងល់ថាធ្វើយ៉ាងណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាបាទចូលរួមទស្សនាវីដេអូខ្ញុំបាទដែលបង្ហាត់បង្រៀនដូចតទៅបាទសូមអញ្ជើញបាទមុនដំបូងបងប្អូនមកមើលសាច់គោដែលខ្ញុំត្រូវយកមកធ្វើសិនបាទសាច់គោនេះគឺខ្ញុំយកជ្រើសរើសយកសាច់គោផ្នែកខាងឆ្អឹងចំណីបាទសាច់ឆ្អឹងចំណីបងប្អូនបាទយើងភ្លះចេញពីឆ្អឹងចំណីមកនេះអានេះនឹងអាចឆ្ងាញ់មកបងប្អូនបងប្អូនអាចយកជាសាច់ស្រួយឬសាច់តសៃសាច់កែងអីក៏បានបាទតសៃកែងក៏រិតតែល្អដាក់ផ្សំគ្នាមកបាទសាច់គោផ្នែកខាងឆ្អឹងចំណីនេះបាទខ្ញុំមាន4ខាំបងប្អូនបាទនេះខ្ញុំប្រើ4ខាំដើម្បីធ្វើបាទចំណែកគ្រឿងវិញបាទបងប្អូនខ្ញុំមានខ្ទឹមជ្រក់បាទនេះខ្ទឹមជ្រក់ណាបងប្អូនយើងប្រើទាំងទឹកហើយប្រើទាំងមើមខ្ទឹមជ្រក់មកបាទប្រហែលជា2មើមចំណែកទឹកខ្ទឹមវិញប្រហែលជា1កូនចានចង្កឹះនឹងចំណែកខាងនេះគឺខ្ញីបងប្អូនបាទខ្ញីបាទខ្ញីប្រហែលជា1មើមអីចឹងណាបាទហើយយើងហាន់ឆិតឆិតចឹងទៅមិនបាច់កោសសបកចេញទេបាទចំណែកខាងនេះយើងមានខ្ទឹមបារាំងព្រមទាំងខ្ទឹមក្រហមផងដែរបាទយើងប្រើបានដូចគ្នាបាទខ្ទឹមបារាំងបាទចំណែកខាងនេះវិញគឺខ្ទឹមសបងប្អូនបាទខ្ទឹមសយើងប្រើខ្ទឹមសផងដែរបាទចំណែកខាងនេះវិញគឺពោចកាក់បាទឬក៏ផ្កាចាន់ព្រមទាំងឈើក្រអូបឬឈើអែមពោចកាក់ព្រមទាំងឈើអែមហ្នឹងបាទសំខាន់បាទត្រូវតែប្រើអ្វីដែលយើងមិនអាចចោលបាននោះគឺក្របជីវ៉ាន់ស៊ុយបាទក្របជីវ៉ាន់ស៊ុយក៏ប្រើដែរណាបងប្អូនបាទសំខាន់ដែរក្របជីវ៉ាន់ស៊ុយបាទចំណែកខាងនេះវិញគឺម្រេចក្របបាទម្រេចខ្មៅយ៉ាងហ្នឹងយើងមិនបាច់បុកទេយើងប្រើម្រេចទាំងក្របប្រហែលជាកន្លះស្លាបព្រាបាយបាទចំណែកក្របជីវ៉ាន់ស៊ុយដែលខ្ញុំត្រូវប្រាប់នេះគឺប្រហែលជាកន្លះស្លាបព្រាបាយដូចគ្នាហ្នឹងបាទបាទចំណែកគ្រឿងផ្សំដទៃទៀតបាទមានដែលខ្ញុំត្រូវប្រាប់បងប្អូនឥឡូវនេះសូមបងប្អូនទស្សនាជាបណ្ដាបណ្ដាទៅតើខ្ញុំមានអ្វីខ្លះត្រូវប្រើនិងធ្វើយ៉ាងម៉េចបាទបាទបងប្អូនជំហានដំបូងនេះគឺយើងយកផ្កាចាន់ឬក៏ពោចកាក់ហ្នឹងជាមួយនឹងសំបកឈើអែមបាទដាក់លីងសិនបាទដាក់លីងក្នុងខ្ទះសិនមកព្រមជាមួយនឹងក្របជីវ៉ាន់ស៊ុយហ្នឹងហើយដាក់លីងមកណាហ្នឹងហើយយើងលីងវាឲ្យឈ្ងុយសិនអូខេបងប្អូនកាលណាឈ្ងុយហើយយើងចាក់ដាក់ចូលចានវិញសិនមកបាទឥឡូវនេះឃើញថាឈ្ងុយហើយ
អូខេបងប្អូនឥឡូវនេះយើងចាប់ផ្ដើមធ្វើតែម្ដងដោយយើងយកសាច់គោរបស់យើងបាទសាច់គោយើងហាន់រួចហើយបងប្អូនណានេះសាច់គោយើងហាន់ជាចំណិតអញ្ចឹងមកបាទហាន់ជាចំណិតធំធំអញ្ចឹងមកបន្តមកទៀតយើងចាក់ចូលក្នុងឆ្នាំងរបស់យើងហ្នឹងហើយបាទដាក់ចូលមកបន្តមកទៀតយើងយកពោតកាក់ព្រមទាំងសំបកឈើអែមដែលយើងបានលីងមិញហ្នឹងជាមួយនឹងក្របជីវ៉ាន់ស៊ុយចាក់ចូលតែម្ដងបើសិនជាបងប្អូនអាចរុំជាកណាត់ស្បៃក៏បានដែរណានឹងដាក់ក្នុងកណាត់ស្បៃហើយរុំដាក់ចូលក៏បានដែរអូខេនេះគឺខ្ញីបាទបងប្អូនចិតជាចំណិតចឹងមកហាន់ជាចំណិតចឹងមកណាខ្ញីមួយមើមអីចឹងបាទដាក់ចូលមកបាទខាងនេះគឺម្រេចក្រាប់បងប្អូនបាទមិនបាច់បុកវាទេដាក់ចូលដូចគ្នាប្រហែលជាកន្លះស្លាបព្រាបាយខាងនេះគឺខ្ទឹមសដាក់ចូលមកបាទខាងនេះខ្ទឹមបារាំងឬក៏ខ្ទឹមក្រហមអីយើងប្រាំបានដូចគ្នាដាក់ចូលបន្តមកទៀតបាទខ្ទឹមជ្រក់ព្រមទាំងទឹកវាផងដែរដាក់ចូលមកបាទបន្តមកទៀតទឹកស៊ីអ៊ីវខ្មៅឬទឹកស៊ីអ៊ីវខាប់បងប្អូនបាទនេះណាយើងដាក់1ស្លាបព្រាបាយបាទដាក់ចូលមកអូខេដាក់ចូលមក1ស្លាបព្រាបាយបាទបងប្អូនបន្តមកទៀតទឹកស៊ីអ៊ីវធម្មតាយើងហ្នឹងបាទមកអ្វីយោអ្វីក៏បានដែរណាទឹកស៊ីអ៊ីវធម្មតាហ្នឹងដាក់ប្រហែលជា2ស្លាបព្រាណាហ្នឹង2ស្លាបព្រាបាយបាទខ្ញុំឆ្នៃបន្ថែមដោយទឹកត្រី1ស្លាបព្រាបាយហ្នឹងហើយទឹកត្រីយើងហ្នឹង1ស្លាបព្រាបាយមកដាក់ចូលបាទបន្តមកទៀតគឺស្ករត្នោតយើងហ្នឹងបាទស្ករត្នោតស្ករក្រហមស្ករពីងយើងហ្នឹងបាទប្រហែលជាកន្លះស្លាបព្រាហ្នឹងហើយស្លាបព្រាបាយណាបើសិនជាដាក់ស្ករសក៏មកដល់កន្លះស្លាបព្រាពេកព្រោះអីស្ករសហ្នឹងវាផ្អែមជាងហ្នឹងហើយបន្តមកទៀតយើងចាក់ទឹកចូលបាទចាក់ទឹកចូលទៅឲ្យវាលិចល្មមទៅហើយយើងធ្វើការរំងាស់បាទបាទការរំងាស់នឹងយើងមិនតម្រូវឲ្យប្រើភ្លើងខ្លាំងពេកទេគឺយើងប្រើភ្លើងសោយហើយយើងមិនបាច់កូរទេបាទយើងគ្រាន់តែសង្កត់ដំបូងចេះទៅបានហើយបាទអូខេបងប្អូនក្រោយពីយើងបានរំងាស់មួយសន្ទុះធំក្រោយមកឃើញថាបន្លែរបស់យើងនឹងវាចាប់ផ្ដើមជាតិរលួយហើយនៅពេលនេះគឺយើងមិនអាចរំងាស់ជាមួយបន្លែតទៅទៀតទេបាទបន្លែនេះគឺយើងស្រង់ចេញតែម្ដងបងប្អូនបាទឲ្យតែមានបន្លែក្នុងនឹងគឺយើងស្រង់ចេញមកបាទយើងស្រង់ចេញចឹងមកអូខេស្រង់ចេញចឹងហើយយើងឃើញថាសាច់គោយើងនឹងអត់តន់ផុយទេបងប្អូនបាទអត់តន់ផុយទេដូច្នេះយើងត្រូវការរំងាស់បន្តទៀតដូច្នេះយើងបន្ថែមទឹកតែម្ដងដើម្បីធ្វើការរំងាស់ឲ្យវាផុយប
អូខេបងប្អូនក្រោយពីយើងបានរងាស់មើលថាសាច់គោយើងបានផុយហើយនៅពេលនេះបងប្អូនអាចផ្សំរសជាតិតែម្ដងបាទបងប្អូនអាចផ្សំតាមតម្រូវចិត្តបងប្អូនបងប្អូនចូលចិត្តរសជាតិបែបណាបាទការផ្សំរបស់ខ្ញុំខ្ញុំប្រើម្សៅខ្នុរបងប្អូនបាទផ្សំរសជាតិរបស់ខ្ញុំប្រើម្សៅខ្នុរដោយខ្ញុំប្រើម្សៅខ្នុរហ្នឹងកន្លះស្លាបព្រាបាយបាទខ្ញុំដាក់ចូលមកហ្នឹងហើយហើយបងប្អូនអាចផ្សំបន្តទៅដើម្បីរសជាតិបងប្អូនដាក់ប៊ីចេងដាក់ស្ករបន្ថែមបន្ថយយ៉ាងណាអាស្រ័យលើបងប្អូនហើយកុំភ្លេចផងណាបងប្អូនដំបូងយើងប្រើទឹកស៊ីអ៊ីវទឹកត្រីហើយដូច្នេះវាប្រៃដូច្នេះយើងត្រូវផ្សំដោយមានការភ្លក់ផងណាបងប្អូនណាបាទបងប្អូនគ្រាន់តែប៉ុណ្ណេះយើងបានហើយខគោឆ្នាំចិនសែដែលមានរសជាតិឆ្ងាញ់បងប្អូនណាចំណែកខ្ទឹមបាទដើមខ្ទឹមអីហ្នឹងយើងដាក់រោយចាំមកនេះយើងអាចរោយដើមខ្ទឹមស្លឹកជីវ៉ាន់ស៊ុយឬគឹមឆាយបានដូចគ្នាបាទដឹងថាមានរសជាតិឆ្ងាញ់មែនតែម្ដងបងប្អូនបាទបាទសូមអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូខ្ញុំបាទតាំងតែពីដើមរហូតដល់ចប់បាទសូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានសុខភាពល្អគ្រប់ក្រុមគ្រួសារនៅពេលនេះខ្ញុំបាទសូមជម្រាបលាសិនសន្យាជួបបងប្អូននៅវីដេអូក្រោយៗទៀតបាទសូមអរគុណ